បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលជាជនរួមជាតិខ្មែរទាំងអស់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកជាពិសេសបងប្អូនដែលជាពលករពលករនីដែលកំពុងតែបម្រើការងារនៅសាធារណរដ្ឋកូរ៉េយើងខ្ញុំបានធ្វើវីដេអូឃ្លីបមួយដើម្បីសម្ដែងនូវការគាំទ្រទៅលើរាជរដ្ឋាភិបាលនៃប្រជាជាតិចក្រកម្ពុជាដែលដឹកនាំឡើងដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយពួកយើងខ្ញុំក៏កំពុងតែបម្រើការងារនៅក្នុងប្រទេសកូរ៉េដែរគឺនៅក្នុងទីក្រុងអ៊ិនឆនបាទពួកយើងខ្ញុំទាំងអស់គ្នានឹងចូលរួមក្នុងការធ្វើទស្សនកិច្ចជាផ្លូវការរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅថ្ងៃអាទិត្យទី24ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះនៅទីក្រុងភូសានដូច្នេះហើយយើងខ្ញុំសូមអំពាវនាវដល់បងប្អូនពលករពលករនីដែលកំពុងតែបម្រើការងារនៅសាធារណរដ្ឋកូរ៉េទាំងអស់សូមឲ្យមានការចូលរួមឲ្យបានច្រើនកកបាទជាយោប្រជាជាតិចក្រកម្ពុជាជាយោ